បាញ់សម្លាប់មនុស្សមួយផ្ទះជាប់គុក10ឆ្នាំអានេះអត្តបទ CNC តិចជាងសកម្មជនបរិស្ថានសម័យឆ្នាំឃាតកបាញ់សម្លាប់មនុស្សមួយផ្ទះស្រីមុំភឿនតែជាប់គុក10ឆ្នាំបណ្ដាបណ្ដាហើយសំរងស៊ីយើងគិតមើលជាប់គុក100ឆ្នាំយើងសរុបទោសសំរងស៊ី100ឆ្នាំតើសំរងស៊ីប្រជាជនខ្មែរពិចារណាមើលខ្ញុំនិយាយតែចំណុចតែមិនមកឲ្យវាច្រើនពេកខ្ញុំនិយាយតែសំរងស៊ីមួយដែលបងប្អូនឃើញច្បាស់ភ្នែកដែលបងប្អូនសម័យនេះពិបាកឃើញថាតើត្រូវកាត់ទោសសំរងស៊ីដល់យ៉ាងម៉េចវាអត់គិតវារនឹកអត់ឃើញហ្នឹងបងប្អូនមានតែអំណឹកមានគេគុកក្រុមបែកសម្រាប់ឈាមស្រោចខ្លួនបងប្អូនកាលពីគាត់នៅក្មេងកណ្ដោះខ្ញុំនៅវិទ្យាល័យខ្ញុំយុវជនគណៈបវិជនទេកាលគេគុកក្របបែកសម្រាប់សំរិទ្ធីហ្នឹងហើយសំរិទ្ធីហ្នឹងមនុស្សអត់គំនុំបិទប្រកាសបានសំរិទ្ធីបានត្រូវហ៊ុនសែនកំហឹងណាអ្នកខ្លះនិយាយថាសំរិទ្ធីធ្វើនយោបាយបងប្អូនសំរិទ្ធីយើងមិនគាត់មានគាត់ឃើញគាត់គុំអីគាត់ចូលទៅក្នុងស្រុកគាត់ទៅហុកបាយជាមួយហ៊ុនសែនគាត់ទៅអង្គរសង្គ្រាមជាមួយហ៊ុនសែនក៏មានអារម្មណ៍ក្នុងចិត្តអីមិនទេរហូតមកទល់ឥឡូវអ្នកណាជួបសំរិទ្ធីក៏មិនដែលនិយាយរឿងគំនុំគុំគួនគេសម្លាប់គាត់ហ៊ុនសែនណាកុំថាលើគេគប់ក្របបែកសម្រាប់គាត់ឯសំរងស៊ីគ្រាន់តែគេខមមិននៅលើទំព័រ Facebook ហ្នឹងគាត់តាមចាប់គេដល់ផ្ទះណាបងតាមវាយចិត្តសាហាវបើយើងនិយាយទៅពីចិត្តវិញណាបើប្រៀបធៀបចិត្តហ៊ុនសែននិងចិត្តសំរងស៊ីហ៊ុនសែនចិត្តសាហាវបងប្អូនយើងអាចពិពណ៌នាថាអញ្ចឹងបាទនេះដូចជាបាត់